បាទនេះគឺជាវីដេអូដែលខ្ញុំលើកយកមកបង្ហាញអំពីការចិញ្ចឹមចង្រិតចង្រិតងាយស្រួលទេយើងចិញ្ចឹមតែរយៈពេល1 ខែ 15 ថ្ងៃយើងអាចលក់បានហើយចំណីផលចង្រិតគឺมันមានអីច្រើនទេមានតែបន្លែដែលដុះនៅជុំវិញផ្ទះយើងហ្នឹងដូចជាតកួនផ្ទីស្មៅមួយចំនួនស្លឹកចេកហើយនឹងស្លឹកមនស្លឹកអីហ្នឹងឲ្យតែមានយើងអាចដាក់ឲ្យវាស៊ីបានហើយក្រៅពីហ្នឹងក៏មានប្រភេទផ្កាឬអីផ្សេងៗទៀតហ្នឹងក៏វាស៊ីដែរការលូតលាស់របស់វាហ្នឹងគឺងាយស្រួលមួយថ្ងៃយើងបាញ់ទឹកឲ្យវាចំនួន3 ដងគឺពេលព្រឹកពេលថ្ងៃត្រង់ហើយនឹងពេលរសៀលហ្នឹងហើយដើម្បីឲ្យវាឡើងមកដើម្បីឲ្យវាទឹកនៅលើផ្កាស្មៅហ្នឹងឬក៏ទឹកដែលយើងបានបាញ់ដាក់នៅលើសំបុកពេលហ្នឹងហើយមិនថាយប់មិនថាថ្ងៃទេឲ្យតែមានចំណីឲ្យវាស៊ីគឺវាស៊ីរហូតហ្នឹងហើយវាងាយស្រួលចិញ្ចឹមជាងមាន់ទាយើងអត់ពិបាករឿងចំណីវាទេបាទហើយក៏មិនមានត្រូវការប្រើវ៉ាក់សាំងអីដូចជាមាន់ដូចជាទាដូចជាគោដែរបាទវាងាយស្រួលជាទីបំផុត